យើងបានចូលរួមយ៉ាងសស្រាក់សស្រាំជាមួយនឹងការរំដោះជាតិការសង្គ្រោះជាតិចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតអៀងសារីខៀវសំផននួនជាក្នុងឆ្នាំ1979ក៏មានប៉ិតក៏ប៉ុន្តែពេលនេះពួកយើងចាស់ចាស់អស់ហើយតែយើងនៅតែចងចាំហាក់ដូចជារឿងនេះវានៅថ្មីបាទរឿងនេះវាហាក់ដូចជានៅថ្មីស្រឡាងតែម្ដងពេលដែលយើងឃើញសង្គម Facebook អ្នកខ្លះក៏ចាក់រំលឹកឡើងវិញអំពីរូបភាពទស្សនភាពនៃប្រជាពលរដ្ឋខ្មែរទាំងស្រីទាំងប្រុសទាំងក្មេងទាំងចាស់ដែលមានសម្លៀកបំពាក់ឯកសណ្ឋានខ្មៅលើខ្មៅក្រោមអ្នកខ្លះក៏មានស្បែកជើងពាក់អ្នកខ្លះក៏គ្មានស្បែកជើងពាក់ដែលបានជម្លៀសខ្លួនចេញពីរបបខ្មែរក្រហមរួមរស់ឡើងវិញរួចរស់ឡើងវិញរូបភាពខ្លះក៏រំលេចអំពីទស្សនវិជ្ជារបស់ទីក្រុងភ្នំពេញឆ្នាំ1979ដែលជាទីក្រុងខ្មោចគ្មានមនុស្សរស់នៅអ្នកខ្លះបានបង្ហោះឡើងនៅបទចម្រៀងអនុស្សាវរីយ៍មួយបទគឺបទអោភ្នំពេញអើយធ្វើឲ្យយើងស្ដាប់បទចម្រៀងនោះក៏ចេះតែស្រងេះស្រងោចនឹកឃើញពីអតីតកាលហាក់ដូចជានៅថ្មីថ្មីមែនដែរទេចង់សួរប្រិយមិត្តដែលមានវ័យស្របាលស្របាលគ្នាក្រោយពេលដែលបងប្អូនបានស្ដាប់និងបានឃើញរូបភាពទស្សនវិជ្ជាអំឡុងឆ្នាំ1979តើបងប្អូនហាក់ដូចជានៅថ្មីថ្មីមានអារម្មណ៍អញ្ចឹងដែរទេ40ឆ្នាំជាង40ឆ្នាំគត់មិនមែនសុំទោសមិនមែនជាងទេ40ឆ្នាំគត់វាមិនមែនជារយៈពេលតិចតួចទេតែវាដូចជានៅវានៅក្នុងក្របភ្នែករបស់យើងដូចជាថ្មីស្រឡាងបាទដល់ទៅឃើញក្មួយក្មួយដែលអញ្ជើញចូលរួមក្នុងវិធី7មករាការពិព្រឹកបាញ់យើងក៏អង្គុយមើលពីផ្ទះទៅតាមទូរទស្សន៍ជាតិតាម Facebook បាទយើងរំភើបបាទក៏ប៉ុន្តែយើងពិនិត្យជារួមនៅក្នុងសង្គមព័ត៌មានយើងក៏ឃើញមាននិន្នាការពីររត់បញ្ច្រាស់គ្នាក៏ប៉ុន្តែយើងឃើញភាកតិចទេនិយាយឲ្យការពិតគឺភាកតិចមែនទែនដែលបានបង្ហោះសារជាសំណេរក្តីបង្ហោះជាវីដេអូក្តីចេញជាឃ្លីបក្តីជេរប្រមាថតែដៀលថ្ងៃ7មករាអានឹងយើងក៏ឃើញដែរមានប្រិមត្តណាបានឃើញដែរអត់ខ្ញុំឃើញតែតិចតួចណាស់មានមិនលើសពី4 10នាក់ទេក្នុងសង្គម Facebook ជាពិសេសយើងឃើញពួកខ្មែរវង្វេងជាតិដែលនៅក្រៅប្រទេសពួកវាសិតតែវ័យក្មេងក្មេងទេក៏ប៉ុន្តែវាធ្វើអត្ថាធិប្បាយហាក់ដូចជាវានឹងរស់នៅក្នុងសម័យប៉ុលពតវាហាក់ដូចជាវានឹងបានដឹងរឿងនឹងពិតប្រកបណាស់ចឹង
ัวยางโดยเจียปางสุขคืนตัวยางโดยเจียโซนดาราตัวยางโดยเจียอัลลองมันดังเจียไอยังสัตว์เมื่อเตอร์เวียเตอร์ตัวเจียตรังท่าเวียเจตเสกเวียอัดเมียนแฮดพอลที่มวยก็เหนือขมิ้นก็การเหมือนตอนพ้องตาก็ดังเรื่องปัดนี้ได้วิธีไหนก็ทางก็มือไอ้กษาเนก็ดังตามไอ้กษาลือซ้ำแรงซีก็เนี่ยยิงเจก็เนี่ยยิงจอมยังก็ท่าตามนั่งยังตัดโอเคอันนั้นเวสต์ไรน์เลือกกาโยลเคิร์นหรือบ่ลูกเนี่ยแต่เอาไว้ได้ยืมจังบันเจจูนประยมิตรไอ้บ้านจีบถากอบใบกอบใบชื่อเลือมมนุษย์จักวิ่งมนุษย์จักทนปวดยืมนี่อัดตอนสลับเตะเนื้อสารรอบเลียนเนี่ยทีได้กำปองแต่หัวเนื้อจะงงงหัวไงดิวีคือเชื่อสะใสรู้ยึดบ้านฉลองกันยึดดังหวงปิดยึดดังหวงปิดแมนมีนจุดน้อยคลาขโมยขโมยเลือกล้างวิ่งก่อเชี่ยเรื่องปิดได้โดยเชี่ยวัดแต่มีนกองตัวเวียดนามตรมตรมีนจังแมนเวียดนามสำลับขมายมีนจังแมนแต่ขมายลูกเชี่ยนาคือเชี่ยปอลปอกองกำลังปลปดได้มันพร้อมจ่อจังช่ำเคยจังแบบกองตอบเวียดนามบ้านประยุทธ์จะมวยนำกองตอบขมายกระหอมขบ้าเรื่องได้มันพร้อมตุ่มและอวบจ่อปุ๊กขมายกระหอมแต่งอรุณนึกแต่อาสมัยเป็นเนี่ยอันนั้นการประยุทธ์คนนี้ช่ำเคยจังแบบทำเถิดแต่เรื่องถ้าเอาเวียดนามมาสำลับประเทศโปรตุเกสไม่ธรรมดาธรรมดาอัดเมียนเตอัดเมียนเตขมิ้นเตส้มกบมปุลท้ากองต่อเวียดนามมกสำลับประเทศโปรตุเกสไม่ส้มใบแจกประเทศโปรตุเกสไม่สลบตรังเตยจีมวยนังกองกำลังประดับอาวุธรึ่งขบ้าลรบบอกปุ๊กขมายกระหอมอ่อยซอกยืนตรึงเย่กำลังในเชิงไอ้ตัดเชิงปีกนี่แม่ได้ตีฉันต้องปิดมือตีดบองโอนโกนขมวยบานเลิกถ่าปีนุกกองตอบเวียดนามบานโมกประโมลยกทรอบสมบัติรบบอกปอลโปดแก่หายถ่าเจยพอนรบบอกปอลโปดรูเมียนเมียไปไกลกองนั่งเจียพอนดอกเตี้ยจะจะดักยอดเตอร์ประเทศเวียดนามสมมตินั่งก็ยื่นตัวตัวสกอท้าเมียนได้เมียนได้ก็ปัจจัยสำหรับประเทศโปรตุเกสไม่ยื่นจะรู้ยื่นอัดบานตัวมโนจะมวยนั่งกาดักเจียพอนเซ็งๆแต่อัดลูกเราบอกกองต่อเวียดนามเตยสกเกนต้องเข้มอัดตุ้มหรอกเต้การลุกเข้มบานสตีฟสตงอยู่บอลบองโอนขมายยืมก็ถ้าเอาคิดเยอะจะเจาะเอาคิดที่มันสำคัญที่อ่ะนะมีพระแก้วกองทรัพย์สมบัติเราบอกถึงอนุเชี่ยเราบอกกล้าคลุนสำคัญประเทศโปรตุเกสทำไมเติร์ดและซาจิบดระบกลุ่นไอรูสันนี่ชัดสับผมบุญไปสับเป็นดูมนุษย์ทำไมรอบเลียนเนี่ยบานสำหรับจันจังแม่นอ่ะยืมเหมือนควอลตี้โยช่าพวกนั้นถึงไหมเกบานและบังอายุชีวิตระบกก็ระบกก็ติดดาระบกเกมันเลือดตึกได้ระบกยืมเกกรันแต่ย่อระบกปนังย่อจ่อกัดจัดการต้องช่ำเกินยังแม่น
hay mẹ ta khiom kết đi bóng bóng khám ai dương chìa chân liên nè có kết chân này mẹ rồi mùi còn mẹ ta chỉ vật hai nâng chê dù phong cầm bách cầm bốc thằng ở đâu mùi na thoải chiên bóng bóng chlòi mà mùi na thoải chiên mùi na ta chỉ vất là bó dương thằng ở khăn yên chỉ vất và chia bó rót khám ai nâng chết khám ai mùi thằng mũ liền ai vô tờ priếp ba nè chỉ mùi nâng à miếp bích cái con và mang tao nâng vì ớt mê ớt cha thế ឲ្យតែយើងរក្សាជីវិតយើងបានឥឡូវនេះមាសនៅពីពេញស្រុកខ្មែរគ្រាន់តែមាសដែលខ្មែរយើងនាំចូលពីបរទេសយកមកស្តុកយកមកប្រើការពីពេញស្រុកខ្មែររាល់ថ្ងៃនេះមិនដឹងជាប្រមាណម៉ឺនតោនទេរាល់ថ្ងៃនេះវាកើតចេញពីណាវាកើតចេញមកពីជីវិតរបស់យើងដែលយើងរស់នៅរាល់ថ្ងៃនេះឃើញអត់ឃើញវាបោវិញបានយ៉ាងស្រួលវាបានមកវិញលើសរាប់ម៉ឺនរាប់សែនដងរាប់លានដងពីអ្វីដែលយើងបាត់បង់ទៅកាលពីឆ្នាំ1979អាហ្នឹងយើងនិយាយខ្ញុំនិយាយក្នុងកដាលអញ្ចឹងមិនមែនខ្ញុំកាន់ជើងកងទ័ពវៀតណាមកងទ័ពយួនស្អីទេមែនទេអានេះយើងនិយាយការពិតយើងនិយាយការពិតយើងត្រូវវែកញែកបញ្ហាហ្នឹងឲ្យដាច់ស្រឡះពីគ្នាអូខេឥឡូវនេះខ្ញុំចង់ឲ្យប្រិយមិត្តស្វែងយល់ខ្លះណាស្វែងយល់ខ្លះអំពីបរិបត្តិនយោបាយជាគេហៅថាលក្ខណៈភូមិសាស្ត្រនយោបាយខ្លះណាដែលយើងគប្បីគួរតែចេះគួរតែដឹងនេះណាសូមស្ដាប់ដូចតទៅស្ដាប់ហើយសូមមានយោបល់ផងប្រធានបទនៃកិច្ចជជែកគ្នានៅថ្ងៃនេះគឺថាយើងផ្ដើមនិយាយអំពីទំនាក់ទំនងចិនហើយនិងវៀតណាមដូចជាយើងដឹងហើយថានៅថ្ងៃនេះឃើញថាប្រធានាធិបតីចិនបាទលោកស៊ីជីនពីងបានផ្ដើមបំពេញទស្សនកិច្ចទៅកាន់ប្រទេសវៀតណាមប្រទេសវៀតណាមដែលជាប្រទេសក្បែរខាងយើងនេះដែរជាទូទៅយើងឃើញថាប្រទេសវៀតណាមហើយនិងចិនបាទគឺជាប្រទេសដែលមានភូមិផងរបងជាមួយគ្នាហើយក៏ជាប្រទេសដែលប្រកាន់លទ្ធិកុម្មុយនីសដូចគ្នាក៏ប៉ុន្តែប្រទេសទាំងពីរនេះមិនសូវជាត្រូវរ៉ូវគ្នាប៉ុន្មានទេបាទលោកសង្ឃសុតតាជាបឋមខ្ញុំចង់ឲ្យលោកពុនយុលមូលហេតុអ្វីបានជាធ្វើឲ្យទីក្រុងហាណូយនិងប៉េកាំងតែងតែមិនត្រូវរ៉ូវគ្នាដែលជាប្រទេសជិតខាងគ្នាសោះការពិតក្រៅតែពីប្រយោជន៍សេដ្ឋកិច្ចនិងពាណិជ្ជកម្មគ្មានឡើយប្រយោជន៍រួមដទៃផ្សេងរវាងប្រទេសកុម្មុយនីសទាំងពីរជាមួយវៀតណាមព្រោះទៅវិញមានតែទំនាស់និងបដិវិធកម្មមានជាបឋមទំនួននៃប្រវត្តិសាស្ត្រដែលមិនអាចធ្វើឲ្យទំនាក់ទំនងរវាងចិននិងវៀតណាមមានលក្ខណៈប្រសើរបរិសុទ្ធនិងឋិតិយូរលងបានឡើយជាទូទៅថ្នាក់ដឹកនាំវៀតណាមនិងជនជាតិវៀតណាមមិនដែលទុកចិត្តចិនទេពីប្រជាជនធ្លាប់បានកាន់កាប់ទឹកដីវៀតណាមពិសេសបែកខាងជើងនៃប្រទេសជាច្រើនរយឆ្នាំគេត្រូវដឹងថាឥទ្ធិពលដោយចម្ពោះនិងដោយប្រយោលរបស់ចិនបានគ្របដណ្ដប់មកលើវៀតណាមរហូតដល់ចុងសតវត្សទី19ហើយដោយឡែកទំនាស់ធំជាងគេក្នុងគ្រានេះរវាងប៉េកាំងនិងហាណូយដោយលោកប៉ែនវណ្ណាដឹងស្រាប់ហើយគឺការដណ្ដើមគ្នាកាន់កាប់ទីប្រជុំកោះប៉ាសែលនិងស្ផាតលីក្នុងសមុទ្រចិនខាងត្បូងបាទក្រៅពីបញ្ហាដូចលោកសង្ឃសុតតាន់បានលើកឡើងយើងក៏ដឹងដែរថាចិននិងវៀតណាមហ្នឹងក៏មានទំនាស់ព្រំដែនដែរមិនខុសពីមើលទៅមិនខុសពីកម្ពុជានិងវៀតណាមទេកន្លងទៅនេះយើងធ្លាប់តែនិយាយច្រើនណាស់ថាទំនាស់កម្ពុជានិងវៀតណាមថាមានបញ្ហាព្រំដែនជាមួយគ្នាក៏ប៉ុន្តែគំនិតថាចិននិងវៀតណាមក៏មានទំនាស់ព្រំដែនជាមួយគ្នាដែរតែគេហាក់ដូចជាមិនសូវបានលើកខ្ញុំចង់ឲ្យលោកសង្ឃសុតតាន់រំលឹកថាទំនាស់ព្រំដែនកម្ពុជារវាងចិនហើយនិងវៀតណាមហ្នឹងមានទម្រង់មានទម្ងន់ប៉ុណ្ណាជិននៅវៀតណាមមានព្រំដែនជាមួយគ្នាប្រវែងប្រហូតទៅដល់1500គីឡូម៉ែត្រអញ្ចឹងហើយបានជាថ្នាក់ដឹកនាំវៀតណាមគ្រប់សម័យកាលដឹងថាអធិបតេយ្យនិងសន្តិសុខជាតិអាស្រ័យទាំងស្រុងទៅលើស្ថានភាពនៃទំនាក់ទំនងរវាងប្រទេសខ្លួនជាមួយនឹងប្រទេសចិននៅខាងថ្នាក់ដឹកនាំចិនវិញជាពិសេសពីទសវត្សរ៍ទី50ដល់ដើមទសវត្សរ៍ទី90គេតែងតែចាត់ទុកវៀតណាមថាជាច្រកសំខាន់ជាងគេទៅកាន់បណ្ដាប្រទេសផ្សេងនៅជ្រុងឥណ្ឌូចិនម្ល៉េះហើយបានជាម៉ៅសេតុងធ្លាប់បាននិយាយនៅក្នុងទសវត្សរ៍ទី60ថាអ្នកណាក្តាប់វៀតណាមបាននៅលើវិស័យយោធានិងនយោបាយអ្នកនោះនឹងក្តាប់ឥណ្ឌូចិនបានទាំងមូលគឺក្នុងគោលដៅការពារឯករាជ្យភាពនៃប្រទេសខ្លួន
នៅចំពោះមុខមហាយជនដែលជាប្រទេសជិតខាងនេះហើយបានជាទីក្រុងហាណូយបានបែរទៅជួលដៃជាមួយសហភាពសូវៀតដែលជាសត្រូវរបស់ចិនកាលសម័យសង្គ្រាមត្រជាក់នៅក្នុងនេះគេត្រូវយល់ដែរថាសង្គ្រាមរវាងវៀតណាមនិងរបបប្រល័យពូជសាសន៍ខ្មែរក្រហមនៅឆ្នាំ1978-79ជាជម្លោះរវាងកុម្មុយនីស្តសូវៀតដែលជាបងធំនៅពីក្រោយវៀតណាមនិងកុម្មុយនីស្តចិនដែលជាបងធំនៅពីក្រោយកម្ពុជាប្រជាធិបតេយ្យរបស់ខ្មែរក្រហមគេក៏ត្រូវយល់ដែរថានៅឆ្នាំ1979ចិនបានវាយប្រហារទៅវៀតណាមដើម្បីជាសារមួយបញ្ជូនទៅកាន់សូវៀតនិងដើម្បីជាមេរៀនធោះក្តៅប្រដៅវៀតណាមដែលថ្លើមធំហ៊ានរំលំរបបខ្មែរក្រហមរបបប៉ុលពតសង្គ្រាមនៅឆ្នាំ1979រវាងប្រទេសទាំងពីរបានបន្សល់ទុកនៅបញ្ហាព្រំដែនដែលទីក្រុងប៉េកាំងនិងទីក្រុងហាណូយទើបតែបានដោះស្រាយរួចនៅខែធ្នូឆ្នាំ1999តែប៉ុណ្ណោះក៏ប៉ុន្តែប្រជាជនវៀតណាមជាពិសេសអ្នកដែលរស់នៅក្រៅប្រទេសជាតែមានអារម្មណ៍ថាប្រទេសចិនបានដើរខ្សែលើប្រទេសវៀតណាមនៅក្នុងកិច្ចចរចានិងកិច្ចចរអតលេខាសន្ធិសញ្ញាព្រំដែនគោកខែធ្នូឆ្នាំ1999បាទលោកសង់ហ្វ្រង់សួតតាន់បើទោះបីជាចិននិងវៀតណាមមិនសូវត្រូវគ្នាយ៉ាងណាក៏ដោយក៏ប៉ុន្តែដោយសារតែចិនជាមហាអំណាចមហាយៈនៅអាស៊ីចិនមានឥទ្ធិពលខ្លាំងខាងសេដ្ឋកិច្ចម្ល៉េះហើយឥទ្ធិពលសេដ្ឋកិច្ចចិនកំពុងតែចូលវាលុកមកដល់ប្រទេសវៀតណាមកាន់តែខ្លាំងឡើងខ្លាំងឡើងបញ្ហានេះបានបង្កើតឲ្យមានសង្គ្រាមបកការវាងអ្នកជាតិនិយមវៀតណាមជាពិសេសអ្នកជាតិនិយមដែលរស់នៅក្រៅប្រទេសហ្នឹងជាមួយនឹងរដ្ឋាភិបាលទីក្រុងហាណូយចង់ដឹងថាតើហេតុអីបានជាឥទ្ធិពលសេដ្ឋកិច្ចរបស់ចិនមកលើប្រទេសវៀតណាមនោះបង្កើតឲ្យមានចំនួនផ្ទៃក្នុងរវាងវៀតណាមនិងវៀតណាមខ្លួនឯងទៅវិញវត្តមានច្រើនឡើងច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំរបស់បណ្ដាក្រុមហ៊ុនចិននៅក្នុងប្រទេសវៀតណាមជាតែបង្កឲ្យមានសង្គ្រាមបកាមូលហេតុទីមួយគឺពីកិច្ចសន្យាសេដ្ឋកិច្ចនិងពាណិជ្ជកម្មរវាងក្រុមហ៊ុនចិននិងអាជ្ញាធរវៀតណាមត្រូវបានសម្រេចឡើងដោយគ្មានតម្លាភាពល្អមូលហេតុទីពីរគឺមកពីក្រុមហ៊ុនចិនដែលមកដាក់ទុនរកស៊ីនៅវៀតណាមបាននាំមកជាមួយនៅបុគ្គលិកនិងកម្មករចិនជាក់ស្ដែងការដ្ឋានខ្លះដូចជាមជ្ឈមណ្ឌលអគិសនីឬក៏រោងចក្រគីមីមានកម្មករចិនរាប់ពាន់នាក់ធ្វើការឡើយចំពោះមតិសាធារណៈវៀតណាមនយោបាយសេដ្ឋកិច្ចធ្វើសម្បទានឲ្យក្រុមហ៊ុនចិននេះមិនហុចមកនៅប្រយោជន៍សម្រាប់ជាតិទេផ្ទុយទៅវិញមិនយូរមិនឆាប់វានឹងអាចធ្វើឲ្យសន្តិសុខជាតិទទួលគ្រោះថ្នាក់ទៅទៀតពួកអ្នកជាតិនិយមវៀតណាមទាំងនេះមិនយល់ទៅហេតុអ្វីបានជាថ្នាក់ដឹកនាំនៅទីក្រុងហាណូយคล้ายជាអ្នកជាតិនិយមដោយបានបើកទ្វារឲ្យចិនបង្ហូរឥទ្ធិពលនយោបាយតាមរយៈឧបករណ៍សេដ្ឋកិច្ចចូលមកក្នុងទឹកដីវៀតណាមពួកគេជាពិសេសអ្នកដែលរស់នៅក្រៅស្រុកបាននឹងកំពុងបន្តប្រើប្រព័ន្ធអ៊ីនធឺណិតដើម្បីសរសេរអត្ថបទប្រឆាំងនឹងរបបទីក្រុងហាណូយនិងបំផុសបំផុលមនោសញ្ចេតនាជាតិនិយមដែលបានលើកឡើងជាអាចពីជួបតាក់ទងថ្ងៃ7មករាដែរជាជុំវិញទីប្រជុំកោះប៉ាសែលនៅស្កាត់លេនៅក្នុងសមុទ្រចិនខាងត្បូងគឺមហិច្ឆតាវាទីនិយមរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងតាមរយៈការចង់ក្តោបក្តាប់យកប៉ាសែលនៅស្កាត់លេនេះហើយដែលតម្រូវឲ្យទីក្រុងហាណូយនឹងប្រុងប្រយ័ត្នជានិច្ចនៅចំពោះមុខចិននិងឆ្លៀតពង្រឹងជាច្រើនឆ្នាំកន្លងមកហើយទំនាក់ទំនងនយោបាយនិងយោធាជាមួយសហរដ្ឋអាមេរិកបាទសូមអរគុណលោកសង្ឃសង្ឃសកាន់សម្រាប់បទអន្តរាគមនៅថ្ងៃនេះបាទអូខេនេះគឺជាបទអន្តរាគមមួយខ្លីៗរបស់វិទ្យុបារាំងណាដែលសន្តានាជាភាសាខ្មែរឥឡូវយើងចង់ឲ្យប្រិយមិត្តស្ដាប់កូនខ្មែរមួយរូបឯងខ្ញុំមិនស្គាល់ថាគាត់នេះឈ្មោះអីធ្វើការនៅទីណាហើយកំពុងចេញឃ្លីបនេះក៏ចេញពីទីណាយើងក៏អត់ដឹងបាទបើប្រិយមិត្តណាស្គាល់ជួយប្រាប់ផងឃ្លីបវីដេអូខ្លីរបស់គាត់នេះគឺគាត់បានជេរប្រមាថដល់ថ្ងៃ7មករាយ៉ាងចាស់ដៃតាមមើលវ័យរបស់គាត់គាត់កើតមិនទាន់ឆ្នាំ79ទេឥឡូវនេះខ្ញុំចង់ឲ្យប្រិយមិត្តទាំងអស់គ្នារួមទាំងពួកប្រឆាំង
កូនឆ្កែដ៏ស្មោះត្រង់របស់អាម៉ាស៊ីសំរាំងស៊ីដែលកំពុងតែអង្គុយស្ដាប់នេះស្ដាប់ទាំងអស់គ្នាហើយវាយតម្លៃទាំងអស់គ្នាទៅតើប្រមាណអ្នកដែលគ្រប់គ្រងសម្ដីរបស់អាក្អូនម្នាក់នេះហើយប្រមាណអ្នកដែលមិនគ្រប់គ្រងបើគ្រប់គ្រងក៏មិនតាមនិស័យគ្រប់គ្រងរបស់ឯងទៅបើមិនគ្រប់គ្រងសូមបងប្អូនខមមិនតាមការយល់ដឹងរបស់បងប្អូនជាក់ស្ដែងតើក្មេងម្នាក់នេះស័ក្តិសមជាកូនខ្មែរដែរឬទេតើគាត់ចេញវាចាមកនេះដើម្បីអីអានេះហើយបានជាអង្គប្រុកប្រែរបស់យើងបានគិតថាការរលំរលាយរបស់បច្ចរៃជាតិ CNRP គឺជារឿងត្រឹមត្រូវបើសិនជានៅតែបន្តទុកអាបច្ចរៃជាតិនេះកូនខ្មែរនឹងឈួតឆ្លងជំងឺវីរុសប្រឆាំងចង្រៃជាតិនេះឈួតអស់ស្រុកខ្មែរហើយស្រុកខ្មែរក៏គ្មានសេចក្តីសុខសាន្តគ្មានការរីកចម្រើនគ្មានអីទាំងអស់បើសិនជាគណៈបកសង្គ្រោះជាតិស្អីគេនោះនៅរស់បន្តសូមស្ដាប់នេះគ្រាបសួរបាទថ្ងៃនេះធ្វើคลิปផ្ញើទៅអាគាត់ជាទៅ7មករាបាទ7មករាមានតែខ្វាក់ផងមានបុណ្យគុណធំណាស់សម្រាប់ថ្ងៃឬថាស្ដេចទទួលស្គាល់7មករាហើយអបាយអ្វីទាំងអស់នៅក្នុងប្រទេសកម្ពុជាសម្រាប់ថ្ងៃលឺយូរក្តៅក្តាប់ទាំងអស់បាទសូម7មករាតែក្រាមមានបុណ្យគុណម៉ែវាអីមានបុណ្យអីក៏បុណ្យអីក៏ធំធំដុំហ្នឹងគុណអីក៏អពីបីជីវិតពីបីតជីវិតគុណតែមានបុណ្យគុណអីក៏បុណ្យគុណនេះក៏ធំមែនអាខ្វាក់វិញបើមករាជីវិតទៅអាមុំមុំបានហើយយូរហើយយកទៅវិញកម្មតាមគុណខ្មែរធ្វើបាបឯម្ដងកុំធ្វើបាបខ្មែរខាងពេកវិញកម្មនេះពិតប្រកបបើមានបុណ្យគាត់អាយុក៏តបស៊ីកន្ទួឲ្យកុំកើតកណ្ដោយខាងពេកឯងបានណែសម័យនេះអាចដល់100ឆ្នាំឬ50ឆ្នាំខាងមុខអាចតែខ្មែរធ្វើបាបម្ដងវិញកម្មម្ដងម្នាក់ទេខ្មែរយួនថៃទេបាទកុំមានបុណ្យគុណធំពេកកុំបានលមុខសបានហើយចាំយកទៅប្រតិដីខ្មែរអស់ទុកឲ្យខ្មែរប្រើខ្លះទៅទុកឲ្យខ្មែរប្រជាជនខ្មែរប្រើខ្លះទៅអីដីខ្មែរពីអង្គរវត្តមកកុំលមុខពេកអើយវិញកម្មមានពិតប្រកបទៅបាទចាំសូមជម្រាបវាប្រែប្រាំទៅ7មករាផងបាទបើមករាកុំអាយយួនវាលមុខកាត់លមោទឹកដីខ្មែរពេកលមោទឹកដីឈ្លានពានទឹកដីខ្មែរពេកបាទសូមជម្រាបពីអរគុណច្រើនបងប្អូនបានឮហើយអូខេអីឡើយឆ្លៀតក្នុងឱកាសនេះខ្ញុំមិនធ្វើការឆ្លើយតបជាមួយនឹងកូនក្មេងដែលទើបនឹងញាស់មិនស្គាល់ក៏ផ្លោមមកក្បាលពីក្បាលអស់នេះទេវានាំតែថោកមាត់អញទេឥឡូវយើងចង់ឲ្យប្រជាពលរដ្ឋខ្មែរយើងធ្វើការពិចារណាបន្តិចសូមស្លេះពីរឿងការដឹកនាំស្រុកខ្មែរឲ្យយើងនាំគ្នាងាកទៅមើលប្រទេសចិនបន្តិចមើលតើមេដឹកនាំរបស់ប្រទេសចិនស៊ីជីវផិញដែលកំពុងតែធ្វើជាប្រធានាធិបតីប្រទេសចិននេះតើគេសម្រេចចិត្តអាម៉េចទៅអាចធ្វើឲ្យប្រទេសចិនដែលក្រលំបាកជាទីបំផុតអាចងើបទៅជានាគមហាអំណាចប្រចាំពិភពលោកបានគេធ្វើមិនណោះឥឡូវយើងស្ដាប់យើងបានស្ដាប់នៅប្រវត្តិសង្ខេបខ្លះៗជាពិសេសយើងឃើញរបៀបដឹកនាំប្រទេសរបស់ចិន
អូខេមិនមែនបានតែថាយើងនឹងចង់ធ្វើប្រទេសយើងឲ្យទៅជារបបកុម្មុយនិស្តបែបចិនឬក៏បែបយួនអីក៏មិនមែនទេក៏ប៉ុន្តែវាមានរឿងខ្លះដែលយើងបាននឹងកំពុងតែជួបជាពិសេសបរិបត្តិក្រោយការបោះឆ្នោតនេះបងប្អូនយើងបានឃើញអាម៉ាស៊ីសំរងស៊ីបានប្រើប្រាស់ឧបាយកលដុតរោលញុកញង់ឲ្យសកម្មជនគណៈបកខ្មោចដែលរលីបាត់ទៅ CNP នៅក្នុងប្រទេសងើបឡើងធ្វើឃ្លីបវីដេអូខ្ញុំទទួលស្គាល់ច្រើនណាស់អាវាមិនច្រើនលោកថាលៀននេះតែវាចូលដល់ខ្នាត100អ្នកហើយមានប្រុសមានស្រីងើបឡើងចេញឃ្លីបវីដេអូគាំទ្រគណៈបករបស់គេគាំទ្រសំរងស៊ីរបស់គេតែមកទល់នឹងម៉ោងនេះយើងឃើញរាជរដ្ឋាភិបាលអត់ទាន់មានចំណាត់ការអ្វីសោះជាមួយនឹងពួកនោះមែនដែរទេខ្ញុំសូមចាក់នេះគឺជាឃ្លីបមួយក្នុងចំណោមឃ្លីបរាប់សັບទៀតនេះបងប្អូនមើលនេះយើងចង់ទាំងគ្នាមែនតិចគ្នាទេនេះបានខាត់បាត់ដបងគាំទ្រលោកប្រធានសំរងស៊ីគាំទ្រលោកប្រធានសំរងស៊ីជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិ100%ប្រិមិត្តបានឃើញហើយមិនមែនតែមួយឃ្លីបនេះទេនេះនៅបវលខេត្តបាត់ដំបងនៅកណ្ដាលទីក្រុងភ្នំពេញក៏មានកំពង់ចាមក៏មានកោះចេះក៏មានហើយវែងក៏មានបទាយមានជ័យក៏មានអីក៏មានកំពង់សោមក៏មានដែរយើងឃើញទឹកតភាពបែបនេះវាកំពុងតែរីកដុះដាលឥឡូវយើងនាំគ្នាតាមសំណួរចេះសួរថា
អាម៉េចហ្នឹងក្រែងគណៈបកនោះបានត្រូវរលាយដោយច្បាប់រួចទៅហើយមែនអត់ក្រែងគណៈបកសង្គ្រោះជាតិស្អីគេនោះអត់មានឈ្មោះនៅក្នុងក្រសួងមហាផ្ទៃទេមែនអត់អត់មានឈ្មោះគណៈបក CNRP នោះនៅក្នុងកោជបទេមែនអត់ថាមែនឥឡូវហេតុអីបានជាពួកគេអាចមានសិទ្ធិងើបឡើងស្រែកគ្រប់គ្រងគណៈបកដែលច្បាប់បានរំលាយចោលបាត់ទៅហើយហេតុអីបានជាសមត្ថកិច្ចមិនអើពើឬមួយប្រទេសនេះគ្មានច្បាប់ទេយើងក៏មិនយល់ចាំសួរប្រិយមិត្តសំរងស៊ីរួមទាំងកឹមសុខាសត្វតែមនុស្សកំពុងតែមានទោសនិយាយដាច់ដលែកពីគណៈបកសង្គ្រោះជាតិដែលបានត្រូវច្បាប់រំលាយជាស្ថាពរហើយបិទច្រកតវ៉ាគ្មានការតវ៉ាទេបិទផ្លូវតវ៉ាបាត់ទៅហើយតឡាការកំពុងហេតុអីហេតុអីក៏មិនដាច់បណ្ដោយឲ្យពួកនេះងើបឡើងជ្រោងច្រាំងបែបដូចឆ្នោះបាទអញ្ចឹងបើពួកគេមានសិទ្ធិព្រមព្រៀងពេញស្រុកខ្មែរអញ្ចឹងវាគប្បីតែគណៈបកនោះមានសិទ្ធិធ្វើនយោបាយស្របច្បាប់មិនអញ្ចឹងយើងមិនអាចនិយាយបានថាអាពួកនេះជាពួកអត់ប្រយោជន៍មែនទេខ្ញុំនិយាយនេះក្នុងនាមយើងជាប្រជាពលរដ្ឋយើងគ្រាន់តែឆ្ងល់ចំពោះសមត្ថកិច្ចចំពោះអាណាចក្រអាណាខេត្តទាំងឡាយទាំងពួងហេតុអីបានជាប្រងើយកន្តើយបញ្ហានេះឬមួយក៏ចង់បើកចំហឲ្យពួកគេមានសិទ្ធិធ្វើនយោបាយឡើងវិញយើងមិនហាមឃាត់សិទ្ធិធ្វើនយោបាយរបស់ប្រជាពលរដ្ឋទេតែគប្បីពួកគាត់ធ្វើនយោបាយគ្រប់គ្រងគណៈបកនយោបាយណាដែលស្របច្បាប់មិនអញ្ចឹងខ្វាយគណៈបកដតីទៀតបកកើតបាក់ថ្មីទៅហើយចុះឈ្មោះចុះបញ្ជីនៅក្នុងអដិញណែអដិញណែក្រសួងមហាផ្ទៃទៅហើយនាំគ្នាថ្លែងសេចក្តីថ្លែងការអញ្ចឹងទៅមានអាណាគេខាត់មិនមែនបានន័យថាយើងនឹងជាមនុស្សផ្ដាច់ការមិនមែនបានន័យថាយើងនឹងជាអ្នកចង្អៀតចង្អល់ចំពោះសិទ្ធសម្ដែងមតិគាំទ្រគណៈបកនយោបាយនេះឬក៏គណៈបកនយោបាយនោះទេអូខេមានអ្នកខ្លះថាអាចមកពីហេតុផលប្រហែលជារវល់ជាប់ដៃធ្វើបុណ្យ7មករាអញ្ចឹងអញ្ចឹងក៏អញ្ចឹងដែរត្រីក្នុងធុងអញ្ចឹងហ៎ត្រីក្នុងសោត្រីក្នុងសំណាញ់ចង់ចាប់ស្មាមានក៏បានចង់ស្ងោចង់អាំងស្មាមានក៏បានយល់ថាអញ្ចឹងមែនទេអូខេអញ្ចឹងយើងរងចាំមើលតទៅទៀតយើងរងចាំមើលតទៅទៀតនេះចង់ជម្រាបបងប្អូនថា
យើងលំបាកណាស់ទំរាំអាចបានរកឃើញទោសកំហុសរបស់គណៈបកសង្គ្រោះជាតិនេះឈានដល់ដំណាក់កាលរលំរលាយកំទេចចោលអស់ឬមួយក៏ចង់ឲ្យវារស់ឡើងវិញយើងក៏មិនយល់ឬមួយក៏អ្នកនយោបាយក្នុងស្រុកខ្មែរគិតថាធ្វើអញ្ចឹងបើកដៃអញ្ចឹងវាជារឿងល្អសម្រាប់លទ្ធិប្រជាធិបតេយ្យខ្ញុំយល់ថាប្រជាធិបតេយ្យវាគួរតែស្ថិតនៅក្នុងការគ្រប់គ្រងរបស់ច្បាប់ពេលណាប្រជាធិបតេយ្យដែលដើរប្រឆាំងពីច្បាប់គន្លងនៃច្បាប់គេហៅថាអាណាធិបតេយ្យហើយមែនដែរទេមែនប៉ិតអង្គភាពប្រៃរបស់យើងពីដំបូងបានសំណូមពរឲ្យសមត្ថកិច្ចរញទូកមិនដោយទឹកឥឡូវនេះយើងឃើញច្រើនហើយយើងឃើញច្រើនហើយឥឡូវនេះក៏7មករាហើយដែរណែតើសំលមមនឹងចាត់ការហើយនៅចំពោះកំសខាថ្មីថ្មីនេះយើងបានឃើញតឡាការធ្វើលិខិតមួយកោះហៅតាគង់គំចូលទៅស៊ើបសួរយើងក៏បានឃើញផងដែរថាដំណើរការស៊ើបអង្កេតរបស់តុលាការលើក្តីកឹមសុខាហាក់ដូចជាចាប់ផ្ដើមមកមានញឹកហើយសម្រាប់អង្គប្រប្រាយរបស់យើងយើងមិនឯកភាពឲ្យមានការដោះលែងកឹមសុខាដោយគ្រាន់តែត្រឹមតុលាការរកមិនឃើញទើសកពទោសកំហុសនោះឡើយហេតុអីពីព្រោះគ្រប់ភស្តុតាងសិតតែផ្ដល់បន្ទុកឲ្យតុលាការអាចចោទប្រកាន់ថាកឹមសុខាគឺជាជនក្បត់ជាតិពិតប្រាកដមែនអញ្ចឹងយើងសង្ឃឹមថាតុលាការនឹងធ្វើការកាត់ទោសកឹមសុខាជាជនក្បត់ជាតិឲ្យបានជាដាច់ខាតលើកលែងតែស្អីលើកលែងតែលោកកឹមសុខានេះយល់ព្រមធ្វើលិខិតសារភាពថាអ្វីដែលគាត់បាននិយាយទាំងអម្បាបានគឺជារឿងលេងសើចគឺជារឿងនិយាយកុហកដោយអង្គពុកប្រាយរបស់យើងបាននិយាយយកដែរទីហើយលើកលែងតែស្ថានទូតអាមេរិកនៅទីក្រុងភ្នំពេញចេញសេចក្តីថ្លែងការណ៍ទាត់ចោលការរៀបរាប់ការលើកឡើងរបស់កឹមសុខាដែលស្ថានីយទូរទស្សន៍របស់ប្រទេសអូស្ត្រាលីបានចាក់ផ្សាយអាហ្នឹងបានយើងគិតថាប្រហែលជាអាចតែបើគ្មានករណីទាំងពីរដោយអ្វីដែលយើងលើកឡើងបាញ់មិញនេះទេកុំសង្ឃឹមឲ្យសោះកុំសង្ឃឹមឲ្យសោះ
កឹមសខាដាច់ខាតត្រូវតែមានទោសក្បត់ជាតិរីឯការចង់ដោះលែងកឹមសខាឬមួយមិនដោះលែងកឹមសខាអានុងវាជារឿងចាក់ស្ដែងបន្តទៀត